ជម្រាបសួរនេះគឺជាឆ្នេរអូឈើទាលជាឆ្នេរដ៏ស្រស់ស្អាតមួយនៅក្នុងប្រទេសកម្ពុជាស្ថិតក្នុងខេត្តព្រះសីហនុដែលការដាក់ឈ្មោះខេត្តនេះគឺដាក់ទៅតាមព្រះនាមសម្តេចតាព្រះបរមរតនកោដ្ឋជាទីគោរពស្រឡាញ់របស់យើងនេះគឺជាបំពង់ទយោមួយក្នុងចំណោមបំពង់ទយោទាំង 26 ប្រាំបួនផ្សេងទៀតដែលយើងបានរាប់នៅលើឆ្នេរអូឈើទាលតែមួយប៉ុណ្ណោះដែលគេដាក់វាដើម្បីបង្ហូរទឹកស្អុយទឹកភ្លៀងចូលទៅក្នុងឆ្នេរ
លំដាប់កំពូលលើពិភពលោកប៉ុន្មានខែមកនេះមានរឿងរ៉ាវជាច្រើនត្រូវបានគេបន្តចែកចាយនៅតាមបណ្ដាញសង្គម Facebook ដែលបង្ហាញថាខេត្តព្រះសីហនុដែលមានងារជាតារាអ្នកនិទានរដីកំពុងតែងាកទៅជាខេត្តដែលសម្បូរទៅដោយកាស៊ីណូសំថាគារនិងកន្លែងកំសាន្តជាច្រើនសម្ដៅបំរើឲ្យជនជាតិចិនរាប់ម៉ឺននាក់ដែលកំពុងតែមករស់នៅជារៀងរាល់ឆ្នាំការមករស់នៅដ៏ច្រើនបែបនេះវាពិតជាបង្កើននៅបរិមាណទឹកស្អុយ ដោយយើងអាចមើលឃើញតាមរយៈការបង្ហូរទឹកទាំងនេះទៅកាន់ទីសាធារណៈបើទោះបីជាមានច្បាប់ជាតិនិងអនុក្រឹត្យហាមឃាត់ក៏ដោយខ្ញុំជឿថាមានមនុស្សជាច្រើនកំពុងតែគិតដូចខ្ញុំដែរថាតើទឹកទាំងនេះមានបាក់តេរីក៏ដូចជាមេរោគអ្វីខ្លះដែលអាចប៉ះពាល់មកកាន់បរិស្ថាននិងសុខភាពរបស់យើងជាពិសេសអ្នកដែលតែងតែចូលចិត្តមកហែលទឹកកំសាន្តនៅទីនេះដើម្បីឲ្យកាន់តែច្បាស់ខ្ញុំនឹងយកសំណាក់ទឹកមួយចំនួន ដើម្បីទៅពិសោធន៍នៅវិទ្យាស្ថានប៉ាស្ទ័រជាវិទ្យាស្ថានឯករាជ្យមួយដែលមានទីតាំងនៅក្បែរមន្ទីរពេទ្យកាល៉ាម៉ែតនាទីក្រុងភ្នំពេញកុំឲ្យរបបក្រុងភ្នំពេញធ្វើការចោតប្រកាន់មកកាន់ខ្ញុំថានិយាយកុហកបំផ្លើសនិងមានចរិតញុះញង់ជាដើមដូច្នេះសូមតាមដានទាំងអស់គ្នាតើមានលទ្ធផលអ្វីខ្លះក្រោយពេលពិនិត្យទឹកនេះរួចពេលនេះយើងបានទទួលលទ្ធផលរួចហើយ វាពិតជាគួរឲ្យព្រួយបារម្ភបំផុតទឹកលូដែលហូរចូលទៅក្នុងសមុទ្រគឺជាទឹកដែលហូរចេញពីបង្គន់ដោយផ្ទាល់ហើយផ្ទុកពោពេញទៅដោយប៉ារ៉ាស៊ីតនិងបាក់តេរីដែលអាចបង្កបានជាជំងឺផ្សេងៗចំណែកសារធាតុផ្សេងទៀតរួមមានអ៊ីកូលីត្រីកូម៉ូណាអ៊ីនតេទីណាលីសនិងសារធាតុអាម៉ូញ៉ាក់ក៏មានចេញពីទឹកនោមនិងលាមកផងដែរហើយវាប៉ះពាល់យ៉ាងធ្ងន់ធ្ងរទៅកាន់អ្នកដែលលេងទឹកជាពិសេសមនុស្សចាស់ ស្ត្រីមានផ្ទៃពោះនិងកូនក្មេងដែលអាចបណ្ដាលឲ្យមានរោគសញ្ញាដូចជារាគក្អួតនិងចុកពោះជាដើមហើយអាចបណ្ដាលឲ្យបាត់បង់ជីវិតផងដែរជាទីបញ្ចប់ខ្ញុំមានសំណួរមួយទៅកាន់អាយដាមទាំងបីរូបរួមមានអាយដាមសាយសំអាលអាយដាមថៅខុននិងអាយដាមយុនមីនដែលតែងតែអួតពីស្នាដៃរបស់ខ្លួនតែអាយដាមទាំងបីរូបហ៊ានមកហែលទឹកនៅទីនេះជាមួយខ្ញុំដោយមិនពាក់អាយការពារដែរទេប្រសិនបើអាយដាមហ៊ាន សូមអាយដាមធ្វើការទំនាក់ទំនងមកកាន់ខ្ញុំតាមរយៈលេខទូរស័ព្ទដែលមាននៅលើអេក្រង់នេះស្រាប់សូមបងប្អូនជួយ like និង share វីដេអូនេះដើម្បីឲ្យប្រជាជនខ្មែរជាទូទៅបានដឹងឮជាពិសេសអាយដាមទាំងបីរូបផងដែរសូមអរគុណ